الحمد لله وحده والصلاة والسلام على من لا نبي بعده وعلى آله وصحبه ومن والاه وبعد. السلام عليكم ورحمة الله وبركاته. Jika pernah Allah Subhanahu wa ta'ala គឺ ជា ព្រះ ជា ម្ចាស់ ដែល មាន ភាព យុត្តិធម៌ បំផុត រាល់ ទង្វើ ល្អ ដែល គេ ធ្វើ ទៅ Allah Subhanahu wa ta'ala តបស្នង វិញ ទាំង អស់ គឺ មិន ឲ្យ បាត់ បង់ នោះ ទេ ប៉ុន្តែ ជា ពួក អ្នក ដែល Kafir ជា ពួក អ្នក ដែល ប្រឆាំង នឹង Allah Subhanahu wa ta'ala ទង្វើ ល្អ ដែល គាត់ ធ្វើ Allah Subhanahu wa ta'ala តបស្នង ដល់ គាត់ វិញ ពី ប្រការ ល្អ នៅ ក្នុង លោកី ព្រោះ គាត់ ធ្វើ មិន គ្រប់ លក្ខណ ដែល Allah Subhanahu wa ta'ala ទទួល យកចំណែកទាំងមើលល្អរបស់អ្នកដែលមានជំនឿជាមួយអាឡោះសុផានូតាឡាអាឡោះសុផានូតាឡាតបស្នងដល់គាត់វិញទាំងនៅក្នុងលោកីនិងប្រាក់លោកអាឡោះសុលាតបស្នងដល់គាត់ពីប្រការល្អនៅក្នុងលោកីអាឡោះសុលារក្សាទុកឲ្យគាត់នៅផលបុណ្យសម្រាប់ថ្ងៃប្រាក់លោកដោយសារទាំងមើលល្អរបស់គាត់គឺធ្វើត្រឹមត្រូវគ្រប់លក្ខណ្ឌដល់អាឡោះសុផានូតាឡាបានមកប្រើនៅក្នុងអតីតមួយដែលរាយការដោយអ៊ីម៉ាមមូស្លីមរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសាឡាមបានប្រសាសន៍ថាإن الكافر إذا عمل حسنة أطعم بها طعمة من الدنيا من تابر برقاتنا هنا كافر نادى برشان نن الله سبحانه وتعالى نبدا قد فينا تنول آه ويموي كي ننقضال رزقي دا قد كي ننقضال رزقي دا قد بي برقالو كي من تابرنا نا كافر فينا تنول آه ويموي كي طاب سنان دا قد وين جي رزقي جي لب سأكرا ជាប្រការល្អនៃប្រការលោកីនេះវ៉ាអមលមុមិនចំណែកអ្នកដែលមានអ៊ីម៉ានអ្នកដែលមានជំនឿជាមួយអល់ឡោះសុផានូតាឡាហ្វៃណឡោះយតដខីរូលហូហាសនាតហ៊ីហ្វីលអាខីរ៉ាពិតប្រកបណាអល់ឡោះសុលារសាទុកផលបុណ្យនៃទង្វើល្អរបស់គាត់ទុកឲ្យគាត់នាថ្ងៃប្រលោកវយុកីប៊ូហូរីស្កានហ្វីឌុនយ៉ាអាឡាតាអតហ៊ីអល់ឡោះសុលាក៏ផ្ដល់ឲ្យគាត់នៅរីស្គីនៅលៀបសក្ការៈនៅក្នុងលោកីនេះចំពោះទង្វើល្អរបស់គាត់ចំពោះការគោរពប្រតិបត្តិរបស់គាត់ចំពោះអល់ឡោះសុផានូតាឡាហើយដូច្នេះយោងតាមហាឌីសនេះចង្អុលបង្ហាញថាអល់ឡោះសុផានូតាឡាគឺជាម្ចាស់ដែលមានភាពយុត្តិធម៌បំផុតទង្វើល្អដែលបុគ្គលគ្រប់រូបធ្វើអល់ឡោះសុផានូតាឡាតបស្នងវិញទាំងអស់ទង្វើល្អរបស់អ្នកកាហ្វេដែលប្រឆាំងនឹងអល់ឡោះសុផានូតាឡាអល់ឡោះសុផានូតាតបស្នងឲ្យគាត់វិញពីប្រការល្អនៅក្នុងឌុនយ៉ាវិរិស្គីនៅក្នុងឌុនយ៉ាវិលៀបសក្ការៈផ្សេងផ្សេងនៅក្នុងឌុនយ៉ាប៉ុន្តែសម្រាប់គាត់នៅថ្ងៃប្រាក់លោកគឺមិនទទួលបានការតបស្នងពីអល់ឡោះសុផានូតាឡានោះទេព្រោះទង្វើល្អដែលគាត់ធ្វើទាំងអស់ដូចជាការធ្វើល្អជាមួយអ្នកជិតខាងការធ្វើល្អជាមួយពុកម្ដាយការធ្វើល្អជាមួយមនុស្សទូទៅការធ្វើល្អជាមួយអ្នកទុំខ្សោយគឺអល់ឡោះសុផានូតាឡាតបស្នងដល់គាត់វិញទាំងអស់នៅក្នុងលោកីនេះជារៀបសក្ការៈជាប្រការល្អពីលោកីឲ្យគាត់រហូតដល់ពេលគាត់ស្លាប់ទៅជួបនឹងអល់ឡោះសុផានូតាឡាគឺគ្មានអ្វីសេសសល់សម្រាប់គាត់ដើម្បីទទួលពីអល់ឡោះសុផានូតាឡាទៀតដល់ឡាយទង្វើល្អរបស់អ្នកដែលមានអ៊ីម៉ានអ្នកដែលមានជំនឿចំពោះអល់ឡោះសុផានូតាឡាអល់ឡោះតបស្នងដល់គាត់ពីប្រការល្អនៅក្នុងលោកីហើយទន្ទឹមនឹងនោះអល់ឡោះសុផានូតាឡាក៏រក្សាទុកនូវផលបុណ្យឲ្យគាត់នាថ្ងៃប្រាក់លោកហើយវាជាពេលវេលាដែលគាត់មានតម្រូវការខ្លាំងជាងពេលដែលគាត់រស់នៅក្នុងលោកីទៀតដោយសារទង្វើល្អដែលអ្នកមានជំនឿធ្វើគឺធ្វើគ្រប់លក្ខណ្ឌដល់អល់ឡោះសុផានូតាឡាបកប្រែហើយដូច្នេះគាត់ទទួលបានការតបស្នងទាំងនៅក្នុងលោកីនិងប្រាក់លោកប៉ុន្តែទង្វើល្អរបស់អ្នកប្រឆាំងនឹងអល់ឡោះសុលាអ្នកកាហ្វេធ្វើគឺមិនគ្រប់លក្ខណ្ឌដល់អល់ឡោះសុលាបកប្រែទេហើយដូច្នេះគាត់ទទួលបានត្រឹមការតបស្នងនៅក្នុងលោកីប៉ុណ្ណោះចំណែកថ្ងៃប្រាក់លោកគឺមិនទទួលបានការតបស្នងពីអល់ឡោះសុបហានូតាឡានោះទេវ៉ាសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាលីហ៊ីវ៉ាសាហ្បីអិជម៉ាអ៊ីន